ខ្ញុំគិតថាអ្នកនាងកំពុងតែស្ដាប់ការផ្សាយរបស់ខ្ញុំនៅថ្ងៃនេះដែរខ្ញុំសូមជម្រាបថាអ្នកនាងកំពុងតែស្ដាប់ការផ្សាយរបស់ខ្ញុំនៅថ្ងៃនេះដែរខ្ញុំសូមជម្រាបថាអ្នកនាងកំពុងតែស្ដាប់ការផ្សាយរបស់ខ្ញុំនៅថ្ងៃនេះដែរខ្ញុំសូមជម្រាបថាអ្នកនាងកំពុងតែស្ដាប់ការផ្សាយរបស់ខ្ញុំនៅថ្ងៃនេះដែរខ្ញុំសូមជម្រាបថាអ្នកនាងកំពុងតែស្ដាប់ការផ្សាយរបស់ខ្ញុំនៅថ្ងៃនេះដែរខ្
Pistol Fox Eye ឬខ្ទង់ច្រមុះ Barbie Premium ស្នាមញញឹមនៃបបោមាត់ Grand Leafសេវាកម្មទាញស្បែកមុខការព្យួរសេរ៉ូមមិនសុទ្ធជាតិពុលធ្វើឲ្យស្បែកសស្រស់ថ្លាព្រមទាំងសេវាកម្មព្យាបាលជំងឺសើស្បែកមិនថាមុនជាំអាចរុយឬក៏សង្វារនានា Dio Professional មាន8សាខាឬក៏លោកអ្នកអាចទាក់ទងបានដើម្បីប្រឹក្សាមុនអញ្ជើញមកទទួលសេវាកម្មតាមលេខទូរស័ព្ទនេះ Dio Professional ឈានទៅរកការរស់នៅជាមួយនឹងភាពជឿជាក់មួយកម្រិតទៀតទាំងអស់គ្នាគ្នាយើងធ្លាប់ឆ្ងល់អត់ហេតុអ្វីបានជាប្រទេសកូរ៉េសម្បូរអ្នកដែលមានតកោគីមម៉េះបើរាប់តែតារាសម្ដែងឬក៏តារាចម្រៀងដែលអេដមីនស្គាល់មានតាំងពីគីមហ្យុនជុនគីមសាំងប៊ូមគីមទេហ៊ីគីមយូណាគីមណាំជុនគីមទេយុងគីមទេយ៉នជេននីគីមគីមជុងអ៊ីនគីមជីស៊ូឬក៏គីមជុងអ៊ុងជាដើមសិតតែតកោគីមទាំងអស់តែម្ដងសម្បីតែឈ្មោះមហូបដ៏មានប្រជាប្រិយភាពរបស់គេក៏មានឈ្មោះគីមដែរគឺគីមឈីនោះអីហើយអ្វីបានជាប្រទេសកូរ៉េសម្បូរតកោគីមនឹងម្លេះនឹងហើយគឺមានហេតុផលរបស់គេមិនមែននឹកឃើញសុកសុកទៅដាក់តកោគីមនឹងទាំងអស់គ្នានោះឡើយហើយតកោគីមនឹងក៏មិនមែនបញ្ជាក់ថាពួកគេគឺជាសាច់សាលោហិតជាប់សាច់ឈាមតវងតកោគ្នាពីមុនមកដែរនឹងហើយនៅប្រទេសកូរ៉េក៏មានអ្នកដែលមានឈ្មោះគីមដែរប៉ុន្តែភាគច្រើនគេប្រើប្រាស់គីមនេះតែងតែជាវងត្រកោរបស់មនុស្សច្រើនជាងមនុស្សដែលមាននាមតកោគីមនេះនៅប្រទេសកូរ៉េគឺច្រើនជាងគេបំផុតតាមការស្ថិតិអត្រានុកូលដ្ឋានប្រជាពលរដ្ឋនៅក្នុងឆ្នាំ2015ក្នុងប្រទេសកូរ៉េខាងត្បូងនេះនិយាយតែប្រទេសកូរ៉េខាងត្បូងឯណាចំនួន51លានជាងអ្នកហ្នឹងគឺមានត្រកោឃីមនេះរហូតដល់ 21.5% ឯណោះគឺប្រហាក់ប្រហែលនឹងប្រជាពលរដ្ឋចំនួន10លានអ្នកឯណោះដែលមានត្រកោឃីមនេះហើយនេះមិនទាន់រាប់បញ្ចូលទៅជាមួយនឹងកូរ៉េខាងជើងផងនិយាយឲ្យស្រួលស្ដាប់ទៅគឺបើសិនជាយើងទៅជួបប្រជាពលរដ្ឋនៅប្រទេសកូរ៉េជួបមនុស្ស5នាក់អនបំផុតគឺមានម្នាក់មានតកោឃីមហើយលំដាប់ទី2ហ្នឹងគឺនាមតកោលីលំដាប់ទី3ផាត់លំដាប់ទី4ឆ້ອຍហើយនឹងចុងក្រោយនាមតកោដតៃទៀតអញ្ចឹងទៅបើសិនជាគេយកនាមតកោឃីមហើយនឹងនាមតកោលីមកបុកចូលគ្នាគឺនាមតកោទាំងពីរនេះកាន់សឹងតែ 50% នៃប្រទេសកូរ៉េខាងត្បូងទាំងមូលទៅហើយនៅប្រទេសកូរ៉េខាងត្បូងហ្នឹងការប្រើប្រាស់នាមតកោគឺតិចខ្លាំងមែនទែនបើប្រៀបធៀបទៅប្រទេសដទៃជាពិសេសប្រទេសថៃប្រទេសខ្មែរយើងគឺនាមតកោសម្បូរបែបតែម្ដងចំនួនប្រជាពលរដ្ឋជាង50លាននាក់នៅប្រទេសកូរ៉េខាងត្បូងមានការប្រើប្រាស់នាមតកោត្រឹមតែ250នាមតកោតែប៉ុណ្ណោះដោយការអេដមីននៅរៀនមិនថានៅក្នុងវិទ្យាល័យបាត់ទូកឬក៏នៅសាលាពេទ្យទេមួយថ្នាក់មានមនុស្សសឹង80ទៅ100នាក់មាននាមតកោដោយអេដមីនម្នាក់ឬក៏2នាក់តែប៉ុណ្ណោះត្រឡប់មកវិញនិយាយពីមូលហេតុអ្វីបានជាតកោឃីមនេះត្រូវបានគេប្រើប្រាស់ច្រើនមែនទែននៅប្រទេសកូរ៉េខាងត្បូងចង់ដឹងពីបញ្ហានេះច្បាស់ហើយយើងត្រូវត្រឡប់ទៅមើលប្រវត្តិសាស្ត្ររបស់ប្រទេសកូរ៉េវិញគឺថាមូលហេតុនៃការប្រើប្រាស់តកោឃីមនេះมันងាយដូចយើងគិតទេគឺត្រូវត្រឡប់ទៅសម័យ The Three Kingdom of Korea ឬក៏កូរ៉េ3អាណាចក្រនឹងឯងដោយនៅក្នុងនោះមានអាណាចក្រ Goguryeo អាណាចក្រ Baekje ហើយនិងអាណាចក្រ Silla នៅក្នុងសម័យហ្នឹងគឺមនុស្សមិនខ្វាយខ្វល់ពីនាមតកោទេឲ្យតែមានឈ្មោះហៅធម្មតាទៅបានហើយចាំបាច់ទៅមាននាមតកោអញ្ញាញ៉ៃអីគេអត់ទាន់យល់ដឹងពីការធ្វើអត្រានុកូលដ្ឋានអីបែងចែកអីអញ្ញាញ៉ៃច្រើនទេអ្នកទាំងអស់គ្នាម្យ៉ាងនៅសម័យហ្នឹងប្រជាពលរដ្ឋក៏នៅតិចនៅឡើយដូច្នេះឧទាហរណ៍មានឈ្មោះនីខៀវអញ្ចឹងមានខៀវតែម្នាក់នឹងឯងនៅក្នុងអាណាចក្រទាំង3ហ្នឹងអត់មានត្រូវចលៃច្រឡំជាមួយនរណាគេទេមិនដូចសម័យឥឡូវដូចខ្ញុំឈ្មោះរតនាអញ្ចឹងមានរតនា1រតនា2រហូតដល់រតនាទី100ទី1000អីអញ្ចឹងទៅក៏មានដែរសឹងតែយើងមាននាមតកោហើយនៅមានអ្នកជន់ឈ្មោះជាមួយយើងទៀតអញ្ចឹងអំឡង Three Kingdom of Korea នេះគឺគេរាប់តាំងពី57ឆ្នាំមុនគ្រិស្តសករាជរហូតដល់គ្រិស្តសករាជទី800នៅយុគហ្នឹងគឺចង់ប្រាប់ថាកូរ៉េនេះទទួលឥទ្ធិពលខ្លាំងមែនទែនពីប្រទេសចិនមិនថាទាំងសាសនាអក្សរលទ្ធិខុងជឺរាប់រហូតដល់រឿងវងតកោផងដែរតាក់ទងជាមួយនឹងវងតកោនៃប្រទេសចិនហ្នឹងអ្នកទាំងអស់គ្នាដឹងហើយថាវាសំខាន់កម្រិតណាចំពោះប្រជាជនចិនគឺមានការឲ្យ credit ខ្លាំងចំពោះបុគ្គលដែលគាត់ជាជនជាតិចិនហើយផ្លាស់ទីលំនៅមកនៅប្រទេសកូរ៉េឬគេហៅថាកូនចៅជាប់ខ្សែស្រឡាយចិនអញ្ចឹងឲ្យតែ
ណាគេមកពីប្រទេសចិនអូមើលទៅគឺអ្នកនឹងហឺហាហឹកហែកគឺជាបុគ្គលដែលអស្ចារ្យហើយនៅពេលនោះគឺប្រជាពលរដ្ឋកូរ៉េចាប់ផ្ដើមយល់ពីការដែលមានឈ្មោះវងតកោហីប៉ុន្តែមិនមែនសុកសុកនាំគ្នាផ្លាស់ប្ដូរទៅទាំងប្រទេសទេគឺមកម្ដងបន្តិចម្ដងបន្តិចនៅពេលនោះគឺចាប់ផ្ដើមពីអ្នកដែលមានឋានៈខ្ពស់ខ្ពស់ទៅមុនឬក៏អ្នកដែលមានខ្សែស្រឡាយជាប់រាជវង្សឬក៏ចំណិតជាមួយនឹងរាជរដ្ឋាភិបាលជាដើមដែលចាប់ផ្ដើមមានវងតកោអញ្ចឹងនៅពេលហ្នឹងក៏ជាឱកាសដែលវាមិនខុសអីពីអ្នកមាននានាពេលបច្ចុប្បន្នគេជិះឡានទំនើបសុបខារស់ស្រោយអីអញ្ចឹងទេអ្នកដែលមានឈ្មោះតកោនៅសម័យនោះគឺរបៀបថាដើរអឺដើរអួតគេអញ្ចឹងណាថាអ្នកទាំងអស់គ្នាមើលខ្ញុំហ៎ខ្ញុំមានវងតកោហើយខ្ញុំមានខ្សែស្រឡាយជាប់មកពីប្រទេសចិនអីជាដើមធ្វើបែបហ្នឹងដើម្បីឲ្យគេហ្នឹងមើលមកពួកគាត់ហ្នឹងគឺជាមនុស្សហាយសូមើលទៅលយអញ្ចឹងណាដោយសារតែការមាននាមតកោនេះវាជាអតិពលមកពីប្រទេសចិនទើបធ្វើឲ្យតកោនៅប្រទេសកូរ៉េហ្នឹងគឺយើងស្ដាប់មកផ្លែតដូចជានាមតកោមកពីចិនអញ្ចឹងយើងរាប់មើលតាំងពីគីមជេអ៊ីផាកឆ្វេអីជាដើមគឺស្ដាប់ទៅដូចជាតកោចិនច្រើនជាងអញ្ចឹងដោយសារតែនាមតកោហ្នឹងបានបញ្ជាក់ពីពូជពងអំបូរឬក៏ខ្សែស្រឡាយរបស់មនុស្សជាន់ខ្ពស់ឬក៏អ្នកដែលចុកខ្សែស្រឡាយរាជវង្សដូច្នេះនៅពេលដែលក្មេងៗមានវងត្រកូលក៏ត្រូវបានគេចាត់ឲ្យទៅរៀននៅសាលាជាមួយនឹងក្មេងៗដែលមានវងត្រកូលបើទោះជាមានវងត្រកូលផ្សេងគ្នាឲ្យតែមានវងត្រកូលគឺអាចរៀននៅក្នុងសាលានឹងបានក្រៅពីនោះអ្នកដែលគ្មានវងត្រកូលអ្នកនៅឋានៈកណ្ដាលឬក៏ឋានៈទាបត្រូវទៅរៀននៅកន្លែងផ្សេង이렇게 움직였잖아요. 뒤집고 바둑 볼배기 신 스타일. 신다 왜 이렇게 맛있는 뚝딱차도요? 그냥 빚 갚는 거야. 먹고 떨어져라. 뭐 그런. 빚이요? 머리 빚이라고요? 심지어 머리도 나빠. ហើយវងត្រកូលទាំង3ដែលត្រូវបានគេនិយមប្រើប្រាស់ច្រើនជាងគេនៅក្នុងសម័យហ្នឹងគឺមានឃីមផាក់ហើយនិងអ៊ីនឹងឯងព្រោះមនុស្សដែលមានវងត្រកូលទាំង3នេះត្រូវបានការទទួលស្គាល់ពីរដ្ឋហើយនឹងសុទ្ធសឹងតែជាបុគ្គលដែលនៅចំណិតជាមួយនឹងព្រះមហាក្សត្រជាពិសេសនោះគឺតកោឃីមនឹងតែម្ដងទទួលបានការទទួលស្គាល់យ៉ាងពិសេសជាងគេព្រោះថានៅសម័យនោះមានស្ដេចត្រាញ់ដែលគ្រប់គ្រងអាណាចក្រសីឡានឹងមានតកោឃីមនឹងឯងវាគឺជាអាណាចក្រមួយនៃអាណាចក្រទាំង3គឺជាអ្នកមើលខុសត្រូវទៅលើអាណាចក្រសីឡានឹងអរិយាពេលរាប់រយឆ្នាំឯណោះហើយនេះឯងដែលជាហេតុផលដែលធ្វើឲ្យអ្នកគ្រប់គ្រងនៅតាមបណ្ដាខេត្តនីមួយៗនៅក្នុងអាណាចក្រសីឡានឹងមានសុទ្ធសឹងតែតកោឃីមទាំងអស់បើតាមស្ដាប់ទៅបានន័យថាអ្នកដែលមានតកោឃីមគឺជាប់ខ្សែស្រឡាយគ្នាមែនអត់តែតាមពិតទៅមិនមែនអញ្ចឹងទេវាមានរឿងរ៉ាវផ្សេងទៀតដែលនាំឲ្យមានតកោឃីមពេញផ្ទៃប្រទេសកូរ៉េខាងត្បូងប៉ុន្តែពួកគេមិនមែនជាសាច់ញាតិគ្នានោះឡើយគឺតកោឃីមតែមួយនឹងបែងចែកចេញជាជើងផ្សេងផ្សេងពីគ្នានឹងទៅតាមវងតកោក្រុមគ្រួសាររបស់បុគ្គលផ្សេងផ្សេងគ្នាទៀតឧទាហរណ៍និយាយឲ្យងាយស្ដាប់ខ្ញុំតកោសែមអញ្ចឹងណាគឺសែមតកោអ្នកពុជពងនៅភ្នំពេញអញ្ចឹងទៅតែស្រាប់តែមានប្អូនប្រុសម្នាក់ទៀតគាត់មានតកោសែមដែរតែមកពីកំពង់សោមហើយមានសែមមួយទៀតគឺមកពីរតនគិរីដោយប្រើប្រាស់តកោសែមដូចគ្នាមែនប៉ុន្តែពួកយើងអត់មានចុកខ្សែស្រឡាយជាមួយគ្នានោះឡើយហើយអ្នកដែលមានតកោសែមនៅក្នុងទីក្រុងភ្នំពេញនឹងបែងចែកទៅតាមខណ្ឌតាមសង្កាត់ទៀតហើយតកោសែមនៅក្នុងទីក្រុងភ្នំពេញប៉ុន្តែនៅសង្កាត់ណាអញ្ចឹងទៅព្រោះវាសំខាន់នៅពេលដែលខេងលោសែមមួយទៅស្រឡាញ់ជាមួយសែមទី2អីចឹងទៅដើម្បីកុំឲ្យជន់សាច់ឈាមគ្នានឹងឯងរហូតមកដល់សម័យ Goryeong ឆ្នាំ918ដល់ឆ្នាំ1392គឺជាសម័យរបស់ប្រជាថេជោនៅពេលហ្នឹងគឺប្រជាថេជោនេះបានប្រកាសបើកសិទ្ធឲ្យមនុស្សទូទាំងប្រទេសមាននាមតកោតែម្ដងដោយសារតែមនុស្សចាប់ផ្ដើមកើនឡើងទៅហើយបើមិនមាននាមតកោទេមិនដឹងអ្នកណាជាអ្នកណានោះឡើយបើទោះបីជាមានការប្រកាសឲ្យមាននាមតកោគ្រប់គ្រប់គ្នាក៏ប៉ុតមែនប៉ុន្តែតាមពិតទៅគ្រប់គ្រប់គ្នាមិនទទួលបាននាមតកោដោយហ្វ្រីនោះឡើយបានន័យថាអ្នកដែលទទួលបាននាមតកោលូត្រាតែទទួលបានរង្វាន់ពីព្រះមហាក្សត្រតែប៉ុណ្ណោះដូចជាបុគ្គលស្នេហាជាតិលះបង់ដើម្បីជាតិឬក៏បុគ្គលដែលបានបាទចូលលុយឧបត្ថម្ភដល់ជាតិអីជាដើមវាមិនខុសអីពីនាពេលបច្ចុប្បន្ននៅពេលដែលនរណាគេម្នាក់បានឧបត្ថម្ភជួយជាតិឬក៏សាងសង់ស្ពានសាងសង់ផ្លូវថ្នល់អីហ្នឹងក៏ទទួលបានងារគឺជាអុកញ៉ាឬក៏ជាអ្នកអុកញ៉ាអីជាដើមបែបនោះឯងអញ្ចឹងបើទោះបីជាមានការប្រកាសពីថ្នាក់ដឹកនាំជាតិក៏ដោយក៏អ្នកដែលមានវងត្រកូលហ្នឹងនៅតែមានតិចនៅឡើយហើយការបែងចែកអ្នកមានហើយនិងអ្នកក្រនៅក្នុងប្រទេសហ្នឹងនៅមានកម្រិតខ្ពស់ផងដែរតើធ្វើឲ្យប្រជាពលរដ្ឋកូរ៉េនៅក្នុងសម័យនោះគឺនៅតែលើកដំកើងអ្នកដែលមានឈ្មោះវងត្រកូលនឹងឯងឲ្យតែនារាគេមានវងត្រកូលបានន័យថាអ្នកនឹងគឺជាអ្នកជិតស្និទ្ធជាមួយនឹងព្រះមហាក្សត្រអញ្ចឹងបុគ្គលបែបហ្នឹងទៅណាមកណាត្រូវបានការគោរពនិងការផ្ដល់សេវាកម្មពិសេសខុសពីអ្នកដទៃតែម្ដងរហូតដល់យុគមួយគឺជាយុគដែលលែងមានបែងចែកឋានៈខ្ពស់ឋានៈកណ្ដាលឬក៏ឋានៈទាបហើយគឺជាយុគដែលប្រទេសកូរ៉េបែងចែកឈ្មោះនាមត្រកូលនេះពេញប្រទេសតែម្ដង
នោះគឺយុគសម័យចូសុងនឹងឯង1392រហូតដល់1897ដោយសារនៅក្នុងយុគនឹងគឺប្រទេសចាប់ដើមដោះដូរចំនួនជាមួយនឹងជនបរទេសអញ្ចឹងបុគ្គលដែលជាអ្នករកស៊ីលក់ដូរនៅឋានៈទាបទាបនៃប្រទេសនឹងចាប់ដើមមានលុយបាទកើនឡើងនៅទ្រព្យយួរអីជាដើមក៏ចាប់ដើមផ្លាស់ប្ដូរវឹបពីឋានៈទាបមកជាឋានៈកណ្ដាលឬក៏ទៅឋានៈខ្ពស់ផងដែរអ្នកក្រក៏អាចខ្លាចទៅជាអ្នកមានមធ្យមឬក៏ខ្លាចជាអ្នកមានខ្លាំងហើយអ្នកមានខ្លះទៀតបែរជាធ្លាក់ខ្លួនក្រក៏មានអញ្ចឹងវាធ្វើឲ្យមានការផ្លាស់ប្ដូរអ្នកមានអ្នកក្រពេញប្រទេសតែម្ដងហើយវិបត្តិមួយទៀតក៏ចាប់ដើមកើតឡើងគឺអ្នកដែលនៅឋានៈទាបបំផុតក្រុមកសិករនឹងគឺគាត់កាន់តែមានជីវភាពយ៉ាប់ទៅយ៉ាប់ទៅអញ្ចឹងរហូតដល់ប្រមូលផ្ដុំគ្នាលែងធ្វើស្រែចម្ការតែម្ដងអញ្ចឹងវាជាឥទ្ធិពលទៅដល់ក្រុមឋានៈកណ្ដាលនិងឋានៈខ្ពស់តែពួកគេមិនដែលធ្វើស្រែចម្ការអញ្ចឹងមិនមានអីបរិភពទទួលទានត្រូវទេដែលជាទូទៅគេហៅក្រុមឋានៈខ្ពស់នឹងគេហៅថាក្រុមយ៉ាងបាននឹងឯងក្រុមដេកស្រួលស៊ីស្រួលអញ្ចឹងណាចាំតែយកលុយទិញផលិតផលពីកសិករយកមកលក់បន្តក្នុងតម្លៃថ្លៃអញ្ចឹងពួកនឹងមិនដែលធ្វើអីទេចាំតែយកផលចំណេញតែម្ដងរហូតដល់លែងមានអីលក់អាហ្នឹងគឺចាប់ផ្ដើមមានបញ្ហាតែម្ដងដោយបងប្អូនខ្មែរយើងតែងតែនិយាយថាធ្វើជាអ្នកមានហ្នឹងក៏មើងងាយអ្នកស្រុកស្រែចម្ការពេកក៏មួយម៉ាត់សែពីរម៉ាត់សែបញ្ញាតអត់អ្នកសែហ្នឹងអត់មានអីហូបអញ្ចឹងមានអីកើតឡើងនៅពេលដែលក្រុមកសិករគាត់លែងធ្វើស្រែចម្ការមានតែក្រុមអ្នកមានទៅធ្វើស្រែចម្ការខ្លួនឯងប្រកបណាស់ពិតជាអត់អាចធ្វើបាននោះឡើយអញ្ចឹងធ្វើឲ្យពួកគាត់នឹងខាតបង់ប្រាក់ចំណូលជាច្រើននៅក្នុងកំឡុងពេលនោះស្ថានភាពនៅពេលនោះលំបាករហូតដល់ថ្នាក់អ្នកមានមួយចំនួនធ្លាក់ខ្លួនក្ររហូតដល់អ្នកខ្លះឈឺស្លាប់តែម្ដងក៏មានដែរចំពោះអ្នកស្រុកស្រែចម្ការវិញគាត់មិនស្លាប់ទេដោយសារតែយ៉ាងណាក៏គាត់មានអាផលិតផលកសិកម្មរបស់គាត់ហ្នឹងនៅញ៉ាំមកឆ្អែតកាពះសម្រាប់គ្រួសារគាត់អញ្ចឹងទៅតែអ្នកមាននេះគឺមានលុយក៏តែងអត់បានអាសាកិតមើលនឹងឯងជាហេតុផលដែលធ្វើឲ្យមានក្រុមអ្នកមានមួយចំនួនរហូតដល់ធ្លាក់ខ្លួនទៅធ្វើស្រែចម្ការដោយខ្លួនឯងក៏មានគឺថារញ៉េរញ៉ៃពេញផ្ទៃប្រទេសតែម្ដងស្ថានភាពនៅពេលនោះដូច្នេះដោយសារតែការអត់ទ្រាំជាមួយនឹងភាពលំបាកមិនបានហ្នឹងក្រុមអ្នកមាននេះគឺចាប់ផ្ដើមឯងប្រម៉ាយប្រម៉ូឲ្យតែមានអ្វីដែលពួកគេលក់បានគឺលក់ទាំងអស់តែម្ដងហើយពួកយើងដឹងឯងថារបបដែលមានតម្លៃបំផុតដែលក្រុមឋានៈកណ្ដាលណាចង់បានបំផុតនៅពេលនោះគឺអ្វីគឺនាមត្រកូលនឹងឯងបាទដូចខ្ញុំនិយាយអញ្ចឹងការដែលមាននាមត្រកូលហើយត្រូវបានរត់ទទួលស្គាល់មិនមែនយើងចេះតែដាក់ប្រាប់ថាខ្ញុំមាននាមត្រកូលឃីមត្រកូលជុងអីទេគឺត្រូវតែមានការកត់ត្រាចូលទៅក្នុងសៀវភៅមួយដោយសៀវភៅនោះមានឈ្មោះថាចុកបោនឹងឯងនិយាយមួយម៉ាត់វាមិនខុសពីសៀវភៅអត្រានុកូលដ្ឋានរបស់ប្រទេសនោះឡើយអញ្ចឹងវាជាឱកាសដែលធ្វើឲ្យបុគ្គលនៅឋានៈខ្ពស់ខ្ពួរអ្នកមានហ្នឹងចាប់ផ្ដើមលក់វងត្រកូលខ្លួនឯងដោយលក់ទៅឲ្យបុគ្គលដែលមានលុយនៅក្នុងឋានៈកណ្ដាលឬក៏ឋានៈទាបក៏ដោយចុះឲ្យតែមានលុយគឺគេព្រមឲ្យបុគ្គលម្នាក់ហ្នឹងមកចុះខ្សែស្រឡាយជាមួយគេអញ្ចឹងទៅហើយចាប់ផ្ដើមចុះឈ្មោះទៅក្នុងសិភៅជុកបោហ្នឹងឯងរបៀបថាឲ្យមនុស្សហ្នឹងមកចុះខ្សែស្រឡាយជាមួយគ្នាដើម្បីបានត្រកូលហ្នឹងយកទៅប្រើប្រាស់ដោយនៅពេលនោះវងត្រកូលដែលត្រូវបានក្រុមឋានៈកណ្ដាលទិញច្រើនបំផុតគឺត្រកូលឃីមហើយនិងត្រកូលអ៊ីហើយនេះក៏ជាមូលហេតុមួយដែលធ្វើឲ្យវងត្រកូលឃីមហើយនឹងតកោអ៊ីនេះរាយពីពេញផ្ទៃប្រទេសតែម្ដងតែអត់ចប់ត្រឹមប៉ុណ្ណឹងទេអ្នកទាំងអស់គ្នាយើងដឹងស្រាប់ហើយបុគ្គលនៅឋានៈកណ្ដាលហ្នឹងគឺជាអ្នករោស៊ីណាអញ្ចឹងអ្នករោស៊ីធម្មតាទេតែមានអីចំណេញគឺចាប់ផ្ដើមរោស៊ីហើយអញ្ចឹងនៅពេលដែលគាត់ចាយលុយទៅទិញវងត្រកោពីបុគ្គលឋានៈខ្ពស់យកមកប្រើប្រាស់គាត់គិតថាអញខំប្រឹងចាយលុយគួរតែបានប្រាក់កម្រៃអីខ្លះពីការវិនិយោគទុនលើកហ្នឹងអញ្ចឹងគាត់ក៏បានយកវងត្រកោហ្នឹងទៅលក់បន្តឲ្យឋានៈជាន់ទៀតដើម្បីឲ្យភ្ជាប់ខ្សែស្រឡាយជាមួយគាត់អញ្ចឹងណាអញ្ចឹងគាត់នឹងទទួលបានប្រាក់កម្រៃដែលគាត់វិនិយោគទុនត្រឡប់មកវិញគឺអញ្ញាញ៉ៃសាហាវមែនតែនតែម្ដងដោយពីមុនសកម្មភាពនៃការលក់វងត្រកោទៅឲ្យក្រុមឋានៈទាបហ្នឹងកើតឡើងគឺមានតែមនុស្សពី 1% ទៅ 5% តែប៉ុណ្ណោះដែលមានវងត្រកោប៉ុន្តែក្រោយសកម្មភាពនេះកើតមាននៅក្នុងផ្ទៃប្រទេសឆ្លងផុតឆ្នាំ1400គឺប្រជាជននៅប្រទេសកូរ៉េសរុបជាង60ទៅ 70% សុទ្ធតែមានវងត្រកោទាំងអស់អ្នកទាំងអស់គ្នាហើយនេះឯងគឺជាហេតុផលមួយយ៉ាងធំដែលបណ្ដាឲ្យបើវងត្រកោមានតែប្រមាណឈ្មោះនោះទេប៉ុន្តែមានមនុស្សចូលទៅបណ្ដាក់បន្តកតុយគ្នាដើម្បីភ្ជាប់សាច់សាលរហិតគ្នានឹងគឺច្រើនអ្នកមែនតើទៅធ្វើឲ្យមនុស្សមាននាមត្រកោដូចដូចគ្នាពេញផ្ទៃប្រទេសតែម្ដងហើយចាប់តាំងពីពេលនោះមកឥទ្ធិពលនៃនាមត្រកោក៏លែងមានឥទ្ធិពលខ្លាំងដូចមុនដែរដោយសារអីគេនារាគេក៏មាននាមត្រកោដែរអ្នកទាំងអស់គ្នាសាកត់មើលដូច្នេះវាលែងមានអីអស់ចាដូចអ្នកទាំងអស់គ្នាឃើញគេជីឡាំបូអញ្ចឹងស្រាប់តែមួយឆ្នាំពីរឆ្នាំក្រោយមកអ្នកទាំងអស់គ្នាដែលកំពុងតែស្ដាប់វីដេអូនឹងនាំគ្នាជីឡាំបូពេញផ្ទៃប្រទេសទៅអញ្ចឹងឡាំបូក៏លែងជារបស់ដែរអស់ចាដែរប៉ិតអត់ហើយនឹងឯងគឺជារឿងរ៉ាវធួរៗនៃការដែលមានការបែងចែកវងត្រកោហើយនឹងការចែកត្រកោគ្នាប្រើតែម្ដងទូទាំងផ្ទៃប្រទេសប៉ុន្តែការដែលធ្វើឲ្យនាមត្រកោឃីមនេះខ្លាចជានាមត្រកោលំដាប់ទី1នៅប្រទេសកូរ៉េគឺរហូតដល់ឆ្នាំ1894គឺជាឆ្នាំដែលប្រទេសកូរ៉េប្រកាស
លុបចោលទាំងអស់ក្នុងការបែងចែកវណ្ណៈនៅក្នុងប្រទេសបានន័យថាឡើងមានក្រុមវណ្ណៈខ្ពស់វណ្ណៈកណ្ដាលឬវណ្ណៈទាបទៀតអីគឺស្មើគ្នាទាំងអស់ធ្វើឲ្យគ្រប់គ្រប់គ្នាអាចមានសិទ្ធិក្នុងការរើសវងត្រកូលដែលខ្លួនឯងចូលចិត្តបានហើយនៅក្នុងកំឡុងពេលនោះបើទោះបីជាមានមនុស្សជាង 70% មានវងត្រកូលរួចជាស្រេចប៉ុន្តែ 40% ទៀតមិនទាន់មានវងត្រកូលទេអញ្ចឹងរដ្ឋបានបើកសិទ្ធិឲ្យពួកគេចាប់ផ្ដើមរើសវងត្រកូលដែលខ្លួនឯងចូលចិត្តដើម្បីមកធ្វើជាវងត្រកូលរបស់ខ្លួនឯងហើយបើសិនជាអ្នកទាំងអស់គ្នាស្ថិតនៅក្នុងក្រុម 40% នឹងវិញតើអ្នកទាំងអស់គ្នានឹងរើសយកវងត្រកូលមួយណាប្រកាសណាស់គឺវងត្រកូលឃីមនឹងឯងដែលជាវងត្រកូលដែលធ្វើឲ្យមនុស្សដទៃនឹងមើលមកពួកគេគឺជាបុគ្គលហាយសូបុគ្គលមានវណ្ណៈមានខ្សែស្រឡាយមកពីប្រទេសចិនអីជាដើមហើយគោលបំណងមួយទៀតគឺពួកគេចង់លាងជំរះចោលនៅ background ដែលធ្លាប់ជាទីសក្ការៈរបស់ពួកគេនឹងចោលតែម្ដងរួចចាប់ផ្ដើមជីវិតថ្មីជាមួយនឹងនាមត្កូលខ្សែស្រឡាយអ្នកមាននឹងឯងរហូតដល់ឆ្នាំ1904ទីបំផុតប្រជាពលរដ្ឋនៅក្នុងប្រទេសកូរ៉េទាំងមូលនរណាគេក៏ដោយក៏មាននាមត្កូលដែរគឺថាមាននាមត្កូល 100% តែម្ដងពេញផ្ទៃប្រទេសហើយនេះឯងគឺជាហេតុផលដែលធ្វើឲ្យនាមត្កូលឃីមនេះក្លាយជានាមត្កូលដែលត្រូវបានគេប្រើប្រាស់លំដាប់ទី1នៅក្នុងប្រទេសកូរ៉េដោយអេដមីនចង់ប្រាប់ថាតាមពិតទៅបើទោះបីជាមកដល់សម័យបច្ចុប្បន្ននេះគេលុបបំបាត់ចោលនៅការបែងចែកវណ្ណៈក៏ដោយចុះប៉ុន្តែធៀបប៉ັດដែលកើតឡើងនៅក្នុងការគិតរបស់ប្រជាពលរដ្ឋកូរ៉េនេះពេលបច្ចុប្បន្នណាណានៅតែមានការផ្ដាល់គុណតម្លៃឬក៏គោរពទៅដល់អ្នកដែលមាននាមត្កូលឃីមដដែលហ្នឹងបានន័យថាណានាគេក៏ដោយឲ្យតែមានឈ្មោះនាមត្កូលឃីមហ្នឹងគឺត្រូវទទួលបានការផ្ដល់សិទ្ធិពិសេសជាអ្នកដតីជានិច្ចព្រោះវាជាប្រវត្តិសាស្ត្រហើយនឹងការរួមនៅជាមួយនឹងប្រជាពលរដ្ឋកូរ៉េអស់រាប់រយឆ្នាំទៅហើយដូច្នេះក្នុងការលុបបំបាត់នៅអា subconscious mind របស់ពួកគាត់ហ្នឹងគឺមិនងាយបាត់ទេអ្នកទាំងអស់គ្នាវាមិនខកអីពីការចង់ដែលលុបបំបាត់ស្មារតីស្នេហាជាតិរបស់ប្រជាពលរដ្ឋខ្មែររបស់យើងហ្នឹងក៏មិនអាចទៅរួចដែរហើយវាជាឥទ្ធិពលទៅលើការចាត់តាំងការងារតំណែងទូតនីតិនៅក្នុងសង្គមរបស់ប្រជាពលរដ្ឋកូរ៉េហ្នឹងឯងហើយនេះពេលបច្ចុប្បន្នមានការចំណាក់ស្រុករបស់ជនជាតិបរទេសហ្នឹងទៅនៅប្រទេសកូរ៉េខាងត្បូងច្រើនមែនទែននៅពេលដែលពួកគេផ្លាស់ប្ដូរសញ្ជាតិពួកគេត្រូវរើសវងតកោឲ្យបាត់អត់អញ្ចឹងបើសិនជាពួកគេនៅតែខិតប្រើប្រាស់វងតកោបរទេសហ្នឹងវាមើលទៅដូចជាមិនមែនជាជនជាតិកូរ៉េអញ្ចឹងពួកគេក៏សម្រេចចិត្តក្នុងការរើសយកវងតកោមួយនៅក្នុងចំណោមវងតកោទាំង250ហ្នឹងហើយវងតកោដែលត្រូវបានជនជាតិបរទេសរើសច្រើនជាងគេបំផុតហ្នឹងគឺមិនខុសអីពីជនជាតិកូរ៉េនោះទេគឺតកោខីមហើយនឹងតកោអ៊ីហ្នឹងឯងអញ្ចឹងធ្វើឲ្យមនុស្សដែលមាននាមតកោខីមនេះកើនឡើងទៅជារឿយៗតែម្ដងហើយនេះឯងគឺជាចម្លើយដែលឆ្លើយតបជាមួយនឹងសំណួរដែលសួរថាហេតុអីបាននៅប្រទេសកូរ៉េមានអ្នកដែលមានឈ្មោះឃីមនឹងច្រើនម៉េះគឺដោយសារតែតកោនេះគឺជាតកោដែលសម្ដែងឲ្យឃើញពីឋានៈបុណ្យស័ក្តិតួនាទីហើយក៏ជាតកោដែលត្រូវបានគេគោរពខ្លាំងជាងគេនោះឯងហើយអេដមីនសូមបន្ថែមបន្តិចទៅពីមុនគឺមានបញ្ហាខ្លាំងមែនទែនសម្រាប់អ្នកដែលមាននាមតកោដូចគ្នានឹងគឺនៅពេលដែលពួកគេស្រឡាញ់គ្នាគឺមិនអាចរៀបការជាមួយគ្នាបានទេមែនអត់ប៉ុន្តែក្រោយមកទៀតនឹងក៏ចាប់ផ្ដើមមានការបាទលើកលែងហើយចាប់ផ្ដើមមានការសិក្សាច្បាស់លាស់ទៅរហូតមកដល់ពេលបច្ចុប្បន្ននេះអ្នកដែលមានវងតកោដូចគ្នាក៏ដោយក៏អាចរៀបការជាមួយគ្នាបានដែរកុំឲ្យតែពួកគេនឹងគឺជាសាច់សាលោហិតជាមួយគ្នាទៅបានហើយបើពីមុននោះគឺអត់ទេមិនថាអ្នកឯងមកពីណាក៏ដោយឲ្យតែមានតកោដូចគ្នាគឺមិនអាចស្រឡាញ់គ្នាឬក៏រៀបការជាមួយគ្នាបានតែម្ដងហើយនឹងឯងគឺជារឿងរ៉ាវទាំងអស់ដែលតាក់ទងជាមួយនឹងហេតុអ្វីបានជានៅប្រទេសកូរ៉េមានអ្នកដែលមាននាមត្រកូលឃីមច្រើនម្ល៉េះបាទអ្នកទាំងអស់គ្នាចូលចិត្តឃ្លីបបែបនេះកុំភ្លេចចុច Like ចុច Subscribe ហើយនឹង Share ទៅឲ្យមិត្តភ័ក្តិរបស់យើងបានដឹងផងអរគុណច្រើនក្នុងការតាមដានវីដេអូឃ្លីបមួយនេះជួបគ្នានៅវីដេអូឃ្លីបក្រោយៗទៀតបាទឈុត Daily Routine នេះគឺសម្រាប់អ្នកដែលមានបញ្ហាស្នាមខ្មៅស្នាមក្រហមហើយក៏មានមុនផងដែរមិនមែនមានតែស្នាមទេណានៅពេលយប់ផ្ដើមពីការលាងមុខជាមួយនឹងសាប៊ូសាលីសាលីអាស៊ីតហើយក៏បន្តប្រើប្រាស់វីតាមីន A ឬក៏គេហៅថា Retinol Serum នឹងឯងហើយក៏ចូលគេងទៅពេលព្រឹកឡើងលាងជាមួយនឹងសាប៊ូដដែលហ្នឹងបន្តជាមួយនឹងការប្រើប្រាស់វីតាមីន C Serum ហើយនឹងបញ្ចប់ដោយការប្រើប្រាស់ Sunscreen Centella Asiatica បើយើងអត់ប្រើប្រាស់លេការពារកម្ដៅថ្ងៃទេវីតាមីន C នឹងបាត់បង់គុណភាពរបស់វាហើយបើសិនជាស្បែករបស់យើងងាយប្រតិកម្មមើលទៅស្ងួតរុញញើសធំធំជាដើមអ្នកទាំងអស់គ្នាអាចអេតបន្ថែមជាមួយនឹង HA Serum លាបក្រោយវីតាមីន C ហើយក៏បន្តជាមួយនឹង Sunscreen សម្រាប់ស្បែកអ្នកដែលប្រើប្រាស់សាប៊ូប្រភេទខ្លាំងមិនបានអ្នកទាំងអស់គ្នាអាចជំនួសដោយប្រើប្រាស់ Ceramide Hydration Gentle Cleanser បាន